ត្តារោធម្មាវឋន្តុអាយុវណោសុខังពលាំងធម៌គឺប្រពុតបោទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈបោទាំងឡាយ4ប្រការនេះវឌ្ឍន្តោក៏សូមឲ្យវិវឌ្ឍនីការចម្រុងចម្រើនកងកើងកើតមានដល់កណាពុញ្ញចាស់ញាតិញោមស្រីប្រុសទាំងអស់ដែលជាអ្នកមាននៅប្រសាទសទ្ធាដើម្បីរងចាំស្ដាប់នៅពធទេសនានៅក្នុងវេលាឱកាសនេះខ្ញុំបកណាស្មារតីទាំងពីរព្រះអង្គក៏បានទទួលភារៈភ្នាក់ងារជាអ្នកសម្ដែងនៅពធទេសនាឆ្ងាយយើងសែនឆ្ងាយយូរអើយសែនយូរដែលបាននិមន្តមកសម្ដែងពធទេសនាប៉ុន្តែមុននឹងសម្ដែងធម៌ក៏សូមមេត្តាកាន់តៃអធិស្ស្រ័យអំពីសំណាក់សំណានទឹកចិត្តរបស់បកណាគុណចាស់ញាតិញោមស្រីប្រុសទាំងអស់ក្រែងបកាសំដែងមានការខ្វះខាតលឹះលួសដោយបកាណាក៏សូមមេត្តាខន្តីអធិស្ឋៃដល់រូបខ្ញុំបកណាអាត្មាភាពទាំងពីរព្រះអង្គដើម្បីបានឱកាសសំដែងនៅពធទេសនាសូមប្រគេនពរនិងចម្រើនពរអ្នកមោតសុភកវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតសុភកវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតសុភកវៈតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះអង្គសូមលើកកំបងអញ្ជលីក្រាបនមស្ការចំពោះគុណព្រះរតនត្រ័យដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរគង់គួរសូមការថ្វាយបង្គំចំពោះព្រះគុណជាម្ចាស់គ្រប់ព្រះអង្គពិសេសព្រះគុណម្ចាស់ពលាមអីគេទេអត់បានទួពលាមមិញសូមអធិស្ឋានពីព្រះគុណម្ចាស់សូមនមស្ការដោយសេចក្តីស្រឡាញ់រាប់អានអេតេនអ្នកសច្ចវចេនៈហោនទសពតិដោយសច្ចវិចារសង្ខិតសង្ខេបមានប្រមាណប៉ុណ្ណេះសូមឲ្យឧបទ្រពភ័យយន្តរាយឧត្តមាការកណីដែលបំរុងនឹងកើតមានឬដែលកើតមានហើយនោះសូមឲ្យវិនាសបាត់បង់ចេញទៅសូមឲ្យសិរីសួស្តីជ័យមង្គលវិបុលសុខមហាប្រសើរចម្រុងចម្រើនកំកើងកើតមានដល់កណាគុណចាស់ញាតិញោមស្រីប្រុសពិសេសលោកម្ចាស់ផ្ដើមទានប្រធានផ្ដើមបុណ្យដែលលោកមាននៅសុធាបានប្រារព្ធឡើងនៅបុណ្យខួបគម្រប់100ថ្ងៃនិងអភិសេកអតិកសាជូនដដាលញោមឧបាសិកាសៅអូននិងញោមអូនណាហើយប្រົບឡើងនៅគេអឋានលោកចាប់ឈិតភូមិថ្នល់បត់ឃុំព្រៃស្លឹកស្រុកត្រាំងខេត្តតកៅដែលមានអ្នកផ្ដាំទានប្រទានផ្ដាំប៉ុនមានលោកចាប់ឈិតត្រូវជាស្វាមីនៃសពញោមណាបាទអ្នកស្រីចិត្តវណ្ណធួនព្រមតំបត់សាធុអ្នកស្រីចិនវណ្ណថាមនិងលោកគ្រូថងសូណាព្រមតំបត់អីអត់តន់មានបត់ទេមានណាតែអត់ដាក់ណាអ្នកស្រីចិត្តវណ្ណថននិងលោកអឹមសំណាងព្រមតំបត់លោកចិត្តវណ្ណៈនិងអ្នកគ្រូសេងចន្ទរាព្រមតំបត់លោកវរៈសណីឯចិនវណ្ណាព្រមតំបត់ត្រូវជាកូនលោកចិនលីកាត្រូវជាកូនអ្នកស្រីចិនសុភីត្រូវជាកូននិងលោកហ៊ុនវិចកញ្ញាចិនសុធារីត្រូវជាកូនលោកចិនរតនាត្រូវជាកូនលោកចិនប៊ុនធឿនត្រូវជាកូនតាញាតិញោមស្រីប្រុសទាំងអស់សប្បាយដែរ
បានកូនប្រុសស្រីលោកយកយល់អធិស្ស្រ័យគ្នាទៅក៏ល្អម្យ៉ាងដែរប៉ុន្តែកុំឲ្យដូចកូនផ្កាយអ្នកញោមស្គាល់កូនផ្កាយទេកូនមាន២ប្រភេទមានកូនផ្កាយកូនប្រច័នមានញោមងើយទៅលើឃើញដួងប្រច័នមកដួងកំពុងតរះយ៉ាងមូកឡង់ឬក៏ថាចិត្តមូកឡង់ដោយសារតែខាងរណោចហើយប៉ុន្តែទន្ទឹមនឹងមូលកឡង់នៃដួងប្រច័ននោះក៏មាននៅដួងតារាទាំងឡាយផ្កាយទាំងឡាយរះមកជាមួយផងដែរប៉ុន្តែមើលផ្កាយរាប់ម៉ឺនរាប់លានរាប់សែនមិនមានពន្លឺដូចជាដួងប្រច័នមួយដួងទេមែនទេញោមកូនដឹងគុណទោះមួយគត់ប្រសើរបំផុតជាងកូនច្រើនកូនល្អស្ដាប់ពុកម៉ែសិស្សពូកែចេះស្ដាប់គ្រូកូនដឹងគុណទោះមួយគត់ប្រសើរបំផុតជាងកូនច្រើនឥឡូវញោមឆិតត្រូវបានភរិយាជាទីស្រឡាញ់លះលោកនេះទៅកាន់លោកកំបុកហើយបរានលោកបានផ្ដាំថាស៊ូស្លាប់បាកុំឲ្យតែស្លាប់មេស៊ូលិចទុកកដាតលេកុំឲ្យតែភ្លើងឆេះផ្ទះប៉ុន្តែឥឡូវញោមឧបាសិកាលោកបានលះលោកនេះទៅកាន់លោកកំបុកចោលប្តីជាទីស្រឡាញ់ចៅកូនទាំង10នាក់ជាទីស្រឡាញ់ពាក្យម៉ែមានន័យសំខាន់ខ្លាំងណាស់ប្រជុំគុណក្រាស់ក្រៃជាងធរណីពាក្យម៉ែពីរោគ្របលើប្រតិពីល្អដោយគិរីពេញនៅរុក្ខាព្រៃភ្នំមានសត្វជាគ្រឿងលម្អភរិយាបវរលម្អភេសនាវិបលោកល្អស្រស់ក៏ព្រោះសូរិយាសត្វក្នុងលោកាល្អព្រោះមានម៉ែនៅពេលនេះកូនទាំងឡាយទាំង10រូបក៏រមែងមានក្តីសំណោះអាឡោះអាឡៃចំពោះលោកអ្នកដែលមានគុណពិសេសពលគឺអ្នកម្ដាយជាក់ជាមិនខានឡើយពីព្រោះលោកឲ្យដឹងទាំងអស់គ្នាហើយថាគុណម្ដាយនេះរោគអវ័យមកព្រៀបស្ទឹមរោគអវ័យមកព្រៀបស្មើមិនបានទេម៉ែចិញ្ចឹមបីបាច់ថែរក្សាកូនយើងមានកូនតែម្នាក់ពីរនាក់លំបាកណាស់ទៅហើយចុះទម្រាំលោកមានកូនយ៉ាងច្រើនកូនខ្លះក៏រៀបហើយខ្លះក៏មិនទាន់រៀបប្រការផ្សេងផ្សេងតែលោកនឹងຕົកលោកនឹងលំបាកបបិនណាញាតិញោមស្រីប្រុសទាំងឡាយពិចារណាមើលបានជាលោកពោលឲ្យយើងដឹងទាំងអស់គ្នាថាគូអសោចិត្តអណត្តម៉ែអស់9ខែម៉ែពរផ្ទៃស៊ូទ្រាំចាញ់គោញ័រលហិតលហៃអាស្រ័យបុត្រភាផ្ញើជីវិតម្លឹងហើយម៉ែនៅនឹកស្រឡាញ់លំបាកម្ដេចមិញឥតបើគិតតឹងតឹងឲ្យតែខែមកចិត្តចិត្តពិតចង់ឃើញបុត្រពិសីពេលឆ្លងទន្លេម៉ែឈឺណាស់ឈឺក្រៃឈឺក្រហោឧបមៃស្ទើរផុតជីវិតចាងលោកីវិស័យមច្ចរាជមករងចាំបើម៉ែបានឆ្លងផុតវាធំម៉ែស្ដាប់កូនយំម៉ែចំណាំសំឡេងកូនតូចដូចបណ្ដាំស្ដាប់សំទ្រង់ម៉ែឲ្យលះហែពិតម៉ែចិញ្ចឹមកូនម៉ែថ្នាក់ថ្នមបំពេបីបំលងបណ្ដិតឆ្លងកាត់ដំណក់នៃលោហិតបណ្ដិតឲ្យអរាដល់ខ្លាស្អាតពេលមានរោគាឈឺថ្កាត់នានាម៉ែមិនចង់ឃ្លាតទ្រង់ម្ដាយខ្លោចផ្សាអរាចង្អៀតម៉ែបនអភិវាទឲ្យតែកូនជាគ្រាកុមារវ័យចិត្តម្ដាយរំពេឲ្យកូនសិក្សារៀនលេខអក្សរសិល្បៈវិជ្ជារៀបចំវាសនាអនាគតរុងរឿងទូក្រយ៉ាងណាធ្វើស្រែចម្ការកាយស្រូវចម្បាំង
រកប្រាក់ឲ្យរៀនឲ្យប្រសើរឡើងឲ្យបានកូនកើតពោះមុខនឹងគេកូនសុខសប្បាយស្រស់ស្រួលស្រស់ស្រាយម្ដាយសប្បាយចិន្តាត្រង់ម្ដាយអត់ឃ្លានម្ដាយគ្មានទៀមទាអស់អោអនិច្ចាអសូរម្ដាយខ្ញុំសូរសំឡេងសន្ធឹកនៃចរន្តអគិសនីពោលគឺម៉ាស៊ីនបានលាន់ឮឡើងនៅនីស្រុកភូមិតំបន់នេះស្មានេះមនុស្សម្នាមួយចំនួនបានលង់លក់ជាមួយនឹងស្បៃរាត្រីដ៏សែនងងឹតនាថ្ងៃ15កើតខែបោះនេះក្តីញាតិញោមជាពុទ្ធបរិស័ទទាំងឡាយក៏គប្បីត្រិះរិះនិងគប្បីពិចារណាក៏គប្បីតាំងចិត្តតាំងចេតនាប្រសិនបើយើងកលេចមកក្នុងទីនេះការដូងផ្លែដូងកំពុងតម្រៀបចំជាជួរព្រមមួយអន្លើទៅដោយខោអាវសម្លៀកបំពាក់សៅស្បៃនិងរូបថតមួយសន្លឹកពោលគឺស្ត្រីនេះឯងហើយដែលមិនគឺអ្នកណាពោលគឺលោកយាយឧបាសិកាអូនដែលបានចិញ្ចឹមបីបាច់ថែរក្សាខ្ញុំផ្ដើមកូនហើយលោកក៏បានលះលោកនេះទៅកាន់លោកកំមុកចោលប្តីចោលកូនទាំងឡាយទាំងឧស្សាហ៍ទាំងបង្កើតចឹងថ្ងៃនេះកូនប្រុសស្រីទាំងឡាយលោកបានប្រົບធ្វើនៅបុណ្យបាននិមន្តអាត្មាភាពទាំងពីរព្រះអង្គតាំងអំពីនាទីក្រុងភ្នំពេញឥឡូវបឋមបកថាទាំងពីរព្រះអង្គមានខ្ញុំបកណ្ណាអាត្មាភាពនេះមួយអង្គនេះឃើញញាតិញោមហើយពនាមព្រះមហាប៉ែនវិបុលឯប្រគុណម្ចាស់មួយព្រះអង្គទៀតគឺបដិជ្ជគុណពនាមហងច័ន្ទបរិយណាដែលញាតិញោមអាចហៅថាព្រះមហាហងមហាហងបានពូកុភៈលោកដូចហងអញ្ចឹងទេថ្ងៃនេះនឹងមានឱកាសសម្ដែងព្រះធម៌ទេសនាក្រែ2ខំកាត់វិន័យមកដល់ឯងមិនមានអីទេមានតខារបាយមកកំប៉ុងមួយអង្គតតបានកំងក៏ខ្វែមកទៀតទៅសង្ស័យក៏ខ្វែនឹងបានផ្អែមមិនផ្អែមទេប៉ុន្តែឥឡូវនេះញាតិញោមត្រេកអរជ្រះថ្លាបានស្ដាប់ហើយខំនិមន្តវិន័យមកដល់ឯងឆ្ងាយយើយសែនឆ្ងាយអ្នកខ្លះក៏បំរុងនឹងដេកអ្នកដែលថ្មិចក៏ប្រឹងបើហើយញាតិញោមទាំងអស់គ្នាឥឡូវនេះមើលអនុខែនេះយុគនេះប្រហែលជាសួរឲ្យកូនលេងទេមើលតើហើយទៅសួរស្រួលកូនខ្លួនឯងមើលអនុខែខ្ញុំបកករណាសូមតាំងងារលោកម្ចាស់ជាព្រះអនុខែជាអ្នកដណ្ដឹងសួរនៅរាល់បញ្ហាកម្មដែលខ្ញុំបកករណាចង់សាកសួរហើយសូមតាំងងារលោកម្ចាស់ជាអនុខែជាអ្នកឆ្លើយនៅរាល់បញ្ហាកម្មដែលខ្ញុំបកករណាបានដណ្ដឹងសួរទៅតើព្រមទទួលឬក៏មិនព្រមព្រមមិនព្រមសូមបញ្ចេញវិច័យភេទបើព្រមគង់នៅក្នុងទីនេះបើមិនព្រមទេចុះទៅក្រោមដាក់មួយអង្គមកទៀតឥឡូវសូមរតនានិមន្តសូមអនុមោទនាសំសវចនាងអហង្ខេរោបពិតព្រះមហាធិរៈដ៏ចម្រើនកិច្ចកម្មដែលព្រះមហាធិរៈបានចាត់ចែងជាធម្មតាទេការសម្ដែងពធទេសនាឲ្យតែមានពីរព្រះអង្គគឺបុរាណាចារ្យលោកថាតែងតែមានព្រះមហាថែនិងអនុថែហើយមហាថែគឺជាអ្នកសាកសួរនៅបញ្ហាកម្មឬក៏វិសច្ចកថាហើយអនុថែសម្រាប់ដោះស្រាយរាល់បញ្ហាកម្មដែលព្រះមហាថែបានលើកឡើងបានរៀបចំដើម្បីនឹងសម្ដែងឲ្យបានស្រួលនៅក្នុងកម្មវិធីបុណ្យអញ្ចឹងខ្ញុំបកណ្ណាដែលបាននិមន្តរួមដំណើរជាមួយ
លោកម្ចាស់ដែលជាប្រធារៈដែលជាព្រះមហាថែមកដល់លើក្រែនៅធម្មាសនៈចំពោះមុខពុទ្ធបរិស័ទនេះហើយទោះបីថាមិនព្រមក៏ទៅតែព្រមដែរញាតិញោមពុទ្ធបរិស័ទបើមិនព្រមយ៉ាងដូចម្តេចនៅគង់លើក្រែធម្មាសនៈហើយចុះទៅវិញមិនស្មានញាតិញោមអញ្ចឹងចេះមិនចេះត្រូវតែព្រមប៉ុន្តែមុននឹងព្រមនឹងសូមទលំពោអំពីព្រះមហាថែផងដែរថាសូមឲ្យសាកសួរសំណួរណាដែលខ្ញុំប្រកាសណាចេះហើយដែលសួរមកហើយនឹងបើសិនជាខ្ញុំប្រកាសណាបកស្រាយទៅមិនពិរោះពិសាយ៉ាងណាសូមព្រះមហាថែម្ចាស់បងនឹងមេត្តាជួយបំពេញបន្ថែមសូមនិមន្តជ្រាបសាធុអនុថែអ្នកចេះក៏ទទួលមិនចេះក៏ទទួលតែសូមនិយាយឲ្យហើយអត់មានរឿងអ្នកបោះប្រយ៉ងទេញាតិញោមខាងអាត្មាមានអាចារ្យមួយដែលចង់ងោកហើយខាងនោះមានមនុស្សច្រើនច្រើនសត្វតែក្មេងក្មេងតរើតែងោកដែរអនុថែអ្នកកុំចេះតែទទួលអារឿងចេះតែទទួលនឹងហើយបានវាចេះតែមានបញ្ហាមិនចេះកូនព្រមទទួលលេប៉ុណ្ណឹងស្រាច់តែម្ដាយទុកឪពុកដាក់ទេមែនទេញាតិញោមអាចារ្យបានឱកាសថ្ងៃនេះថ្ងៃជាថ្ងៃបានវេលាមង្គលសួស្តីការកូនប្រុសស្រីនេះពិតជាមានសេរីសួស្តីមែនអងមែនបានអីជាមិនទាល់អូអានឹងសុខសบายចុះខ្លះពិតជាមានសេរីសួស្តីមែនអងមែនបានអីជាមិនទាល់អូមកទឹកលែងនេះបាទចង់ទៅហៅអ្នកហូររមបងលុយឯងការពីដើមធ្វើស្រែឲ្យមើលស្មៅទុកដាក់កូនចៅឲ្យមើលផៅសណ្ដានឥឡូវនឹងធ្វើស្រែឲ្យមើលស្មៅទុកដាក់កូនចៅឲ្យមើលឈាមផងក្រែងវាមិនស្រួលឥឡូវអនុថែព្រមទទួលភារៈជាអនុថែហើយព្រោះខ្លាចខ្មាស់គេតាំងពីនាយដល់អាយកាត់មកដល់ទីនេះមើលអនុថែអ្នកខ្ញុំកណាសួរតែពីរសំណួរទេហើយនឹងបញ្ចប់នៅពធទេសនាពីព្រោះឃើញញាតិញោមភ្នែកដូចជាមីមីអាឥឡូវអនុថែអ្នកថ្ងៃនេះញោមមកបានសិកាសៅអូនលោកបានលះលោកនេះទៅកាន់លោកកងមុខហើយជាង100ថ្ងៃហើយសំណួរខ្ញុំបករណាសូមដណ្ដឹងសួរលោកម្ចាស់ជាដំបងថាតើញោមមកបានសិកាសៅអូនហ្នឹងគេបូជាឬក៏គេបញ្ចុះបញ្ចុះហ៎បញ្ចុះនៅណាបញ្ចុះនៅឯត្បូងណាមើលអនុថែអ្នកញោមឧបាសិកាសៅអូនគេបញ្ចុះសពនៅឯខាងត្បូងឯណេះចុះតើគាត់នឹងឯងចិត្តវិញ្ញាណរបស់គាត់ឥឡូវគាត់ទៅកើតនៅកន្លែងណាទីណាឋានណាសូមនិមន្តព្រះអនុថែនិមន្តឆ្លើយសូមអនុមោទនាផនទេធរៈបពិតព្រះមហាថែជាអង្គម្ចាស់ដ៏ចម្រើនចំពោះវិញ្ញាណខណ្ឌរបស់ឧបាសិកាសៅអូនដែលបានធ្វើមរណកាលទៅហើយនោះបើតាមដីការបស់ព្រះសម្មាសម្ពុទ្ធាអាស្រ័យទៅនឹងកម្លាំងបុណ្យណាកម្លាំងបុណ្យរបស់គាត់ឬកម្លាំងកម្មរបស់គាត់ដែលបានធ្វើអំពីមនុស្សលោកមកថាបើសិនជាគាត់បានប្រព្រឹត្តឬក៏គាត់បានបំពេញបដិបត្តិនៅបុណ្យកុសលការដែលនៅជាមនុស្សដំណើរនៃជីវិតរបស់គាត់តែងតែអន្តរទៅកាន់នៅទីសុខទីចម្រើនមានឋានសួគ៌ទាំង6ជាន់ជាដើមហើយចំណែកប្រសិនបើកាលពីនៅជាមនុស្សគាត់ប្រព្រឹត្តខុសស្គាមស្គងមិនបានធ្វើអំពើដែលជាកុសលទេនោះដំណើរនៃជីវិតរបស់គាត់ទៅកាន់នៅទីទុក្ខទីលំបាក
អញ្ចឹងការដែលទៅទីកន្លែងណានៅកន្លែងណាគឺអាស្រ័យទៅតាមកម្លាំងបុណ្យដែលគាត់បានបំពេញអំពីមនុស្សលោកសូមទានព្រះមហាថែនិមន្តជ្រាបសូមអនុមោទនាអត់ទាន់ជ្រាបសំណួរសួរថាញោមអូននេះគាត់ទៅកើតឯណាមកឆ្លើយថាទៅកើតឋានសួគ៌ធ្វើល្អទៅកើតឋានសួគ៌ធ្វើល្អចាំមិនសួរទៅអីតែចង់ដឹងថាឥឡូវហ្នឹងគាត់ទៅកើតឯណាកន្លែងណាស្រួលកូនចៅនេះគេទៅតាមរើសូមនិមន្តឆ្លើយផនទេធរៈបពិតព្រះមហាថៃជាអង្គម្ចាស់ដ៏ចម្រើនខ្ញុំបកណាដូចជាមិនដឹងថាទៅកន្លែងណាទេទៀតណាណាប៉ុន្តែយោងទៅតាមលេខារបស់ព្រះសម្មាសម្ពុទ្ធហាក់ដូចជាប្រហែលថាវិញ្ញាណខណ្ឌរបស់គាត់មានទៅណាឆ្ងាយទេដោយសារអីថាកូនចៅណាបានមានចិត្តសទ្ធាជ្រះថ្លានៅឃើញនៅកណូបការៈរៀបចំចាត់ចែងធ្វើបុណ្យគម្រប់ខួប1ឆ្នាំអញ្ចឹងហ៎យល់ទេ100ថ្ងៃអញ្ចឹងគេថាវិញ្ញាណខណ្ឌរបស់គាត់មិនទៅណាឆ្ងាយទេប្រហែលជាមកទទួលនៅអត្ថមនុញ្ញផលដែលកូនចៅទាំងអស់គ្នាបានរៀបចំនឹងឯងអញ្ចឹងខ្វះកលាស់នៅត្រង់កន្លែងណាសូមទានព្រះមហាថែនិមន្តជួយបំពេញសូមអនុមោទនានៅតែអត់ដឹងទៅទៅណាឥឡូវយើងកេងគីឡូមកមួយផ្លែតអញ្ចឹងមិនដឹងអាយោមអូននឹងឯងគាត់ទៅកើតឯណាឥឡូវសួរប្តីគាត់ហ្មងអញ្ចឹងពួកប្តីប្រពន្ធគេដឹងគ្នាថាប្រពន្ធទៅកើតឯណាហើយគេលូអាសាមកលេងអញ្ចឹងណាមើលញោមឆិតប្រពន្ធនឹងទៅកើតឯណាឆ្លើយឲ្យបន្តិចមើលណាអត់ដឹងទេអត់ដឹងសួរកូនកូន10អ្នកមួយណាដឹងមើលកូនបងគេកូនធួនបាទយកក្បាលមីក្រូនេះសូមអនុមោទនាអ្នកកូនទាំង10អ្នកអត់ដឹងថាម្ដាយឬក៏ប្ដីនឹងឯងអត់ដឹងថាម្ដាយទៅកើតឯណាញាតិញោមស្រីប្រុសទាំងឡាយគប្បីពិចារណាដល់រឿងនេះព្រះអនុថែលោកបានឆ្លើយហើយនៅសម័យពុទ្ធកាលមានព្រាហ្មណ៍ម្នាក់ពូកែនោះមហាសែនពូកែគ្រាន់តែគោះក្បាលខ្មោចនឹងគោះអញ្ចឹងទៅដឹងថាទៅកើតនៅឯណាឥឡូវនេះមានអ្នកនៅកំពង់ចាមនឹងចេះខាតបលឹងអីដែរថាដឹងអញ្ចឹងដែរមានទៅរកមើលហ៎អត់ទៅរកមើលទេណាប៉ុន្តែដល់ទៅគោះទៅក៏ស្រាប់តែគោះចំបសីស័កព្រះអរហន្តអត់ដឹងទៅកើតនៅឯណាពីព្រោះលោកទៅដល់និព្វានហើយយ៉ាងណាសួរតញោមឧបាសិកាអូនគាត់ទៅកើតឯណាចោលថាកើតនោះតិចដឹកដៃទៅមើលអត់ដឹងទៅកើតឯណាញាតិញោមជាពុទ្ធបរិស័ទទាំងឡាយតោតីយព្រាមជាព្រាមម្នាក់ជេតព្រះដ៏មានពុទ្ធអរហន្តសម្មាសម្ពុទ្ធជេស្លាប់ពីព្រាមទៅទៅកើតជាឆ្កែនៅព្រះនឹងដល់ទៅឃើញព្រះដ៏មានពុទ្ធព្រះអង្គនិមន្តមកបណ្ឌបាទព្រោះព្រះអង្គទៀតបានព្រះអង្គទៅអើព្រាមឲ្យព្រាមអ្នកឯងកំសត់អីកំសត់ម៉េះការដែលនៅជាមនុស្សជេតថាគតឲ្យស្លាប់ទៅជាឆ្កែហើយនៅតែជេតថាគតទៀតកូនអត់ជឿឯណាកូន
ស្រាប់តែឲ្យឆ្កែនឹងទៅកកាយកំណប់ដែលខ្លួនឯងកោបពីមនុស្សលោកនឹងឃើញទាំងអស់បានជឿអូបុកខ្លួនឯងមែនមកកើតជាឆ្កែតែញោមបាសិកាអូនគាត់ទៅកើតនៅកន្លែងណាបើប្តីគេមិនដឹងផងប្រពន្ធគេកូនគេមិនដឹងផងយើងមិនដឹងមិនចាស់ទៅកើតនៅទីកន្លែងណាញាតិញោមស្រីប្រុសទាំងឡាយចង់សួរញាតិញោមថាតើការដែលញោមឧបាសិកាអូនគាត់នៅរស់ហ្នឹងជាមនុស្សលោភលន់ណែទេថាទេហ៎ជាមនុស្សកាចណែទេជាមនុស្សវង្វេងណែទេអាហ្នឹងឆ្លើយមើលទៅជាមនុស្សដែលមានសិលល្អដែរទេឬក៏ជាមនុស្សប្រភេទណាកម្មណាវត្តតៃលោកោសត្វលោកប្រព្រឹត្តទៅតាមកម្មបុគ្គលសាបព្រោះនៅពូជណាក៏រមែងទទួលផលនៅពូជនោះអញ្ចឹងគាត់គឺប្រព្រឹត្តទៅតាមអំណាចនៃកម្មដែលគាត់បានធ្វើអនុថែលោកឆ្លើយមកនឹងគឺត្រឹមត្រូវហើយត្រឹមត្រូវប្របីតាមប្រពុទ្ធដីកាដែលព្រះអង្គបានទ្រង់ត្រាស់សម្ដែងតែឡូវអនុថែនេះញាតិញោមគាត់សម្លឹងមើលមកយើងទាំងពីរនាក់មិនដឹងអារម្មណ៍គាត់គិតយ៉ាងម៉េចទៅណោះសង្ស័យតែមួយម៉ាត់ទៀតចោលមិនដឹងមើលទៅអញ្ចឹងណាឬក៏គាត់គិតថាកំជួលមកថ្លៃហ่าឬក៏យ៉ាងម៉េចមិនដឹងប៉ុន្តែមិនងាយទេដែលយើងបានមកជួបជុំគ្នាជាឧបនិស្ស័យអនុថែដល់ចម្រើនខ្ញុំបកណ្ណាបានសាកសួរលោកម្ចាស់ហើយលោកម្ចាស់បានបកស្រាយឲ្យថាទៅកើតតាមអំណាចនៃកម្មរបស់ខ្លួននឹងឯងសំដួរខ្ញុំបកណ្ណាចង់ដណ្ដឹងសួរលោកម្ចាស់ថាតើកូនទាំងឡាយទាំង10នាក់នោះអាចធ្វើឲ្យម្ដាយឪពុករស់ឡើងវិញបានដែរឬទេញាតិញោមបានទេមើលតើតើកូនទាំងឡាយ10នាក់កូនវស្សាផងដែររួមជាមួយនឹងប្ដីមួយរូបទៀតនេះអាចធ្វើឲ្យម្ដាយរស់ឡើងវិញបានដែរឬទេហើយបើអាចរស់ឡើងវិញបានសូមនិមន្តជួយប្រាប់វិធីរបៀបនៅក្នុងការធ្វើឲ្យម្ដាយរស់ឡើងវិញផងអ្នកសូមនិមន្តឆ្លើយសូមអនុមោទនាបន្ទេធិរៈបពិតព្រះមហាថេរជាអង្គម្ចាស់ដ៏ចម្រើនមកតាមខ្ញុំកណាបានដឹងបានធ្លាប់រៀនសិក្សាមកដូចជាមិនដែលមានទេទានព្រះមហាថេរស្លាប់ទៅហើយធ្វើឲ្យរស់វិញដូចវាមិនដែលមានណែប៉ែតបកាយប៉ុណ្ណាมันអាចដែរប៉ុន្តែមិនដឹងថាអត្តន័យនៃសំនួរនឹងជាអត្ថាបដិរូបឬក៏ជាអត្ថានរូបទេអញ្ចឹងខ្ញុំកណាឆ្លើយព្រាវទៅចោះថាកូនចៅនឹងចង់ឲ្យម្ដាយចង់ឲ្យអ្នកម្ដាយដែលបានធ្វើមរណកាលទៅគាត់ឲ្យមានជីវិតឬក៏ឲ្យបានរស់រៀនទៅកាន់ទីកន្លែងសុខទីចម្រើនដែលមានតែការខិតខំធ្វើបន់ធ្វើកសលបំពេញឧទ្ទិសទៅដើម្បីឲ្យគាត់នឹងបានយងយកកំណើតទៅកាន់ទីសុខទីចម្រើនកុំឲ្យគាត់ទៅកាន់ទីទុក្ខទីលំបាកអានេះសំណួរដែលខ្ញុំកណាបានឆ្លើយទៅហើយមិនដឹងថាជាសំណួរប្រគុណម្ចាស់ឆ្លើយឲ្យសាកសួរមកជាត្រូវឬក៏មិនត្រូវយ៉ាងណានោះសូមទានព្រះមហាថេរបើខុសខ្វះត្រណាជួយបំពេញបន្ថែមសូមទាននិមន្តជ្រាបសមនបោទនីឥឡូវសំណួរនេះគឺខ្ញុំបកណ្ណាសួរទៅដល់លោកម្ចាស់ថាតើអាចឲ្យម្ដាយពលគឺញោមអូននឹងឯងរស់ឡើងវិញបានដែរឬទេចម្លើយថាមិនអាចទេពីព្រោះគាត់បានស្លាប់បាត់បង់ទៅ
បាត់ទៅហើយលោកប៉ុន្តែអាត្មាអាចនិយាយបានថាអាចជួយឲ្យគាត់រស់ឡើងវិញបានកូនប្រុសស្រីចង់ដឹងទេចង់ដឹងពីព្រោះម្ដាយពិសេសប្រពន្ធនឹងគឺជាទីស្រឡាញ់ពេញចិត្តជាទីណែណិតទម្រាំបានជាកូនពូនជាចៅរមែងមានអនុសាវរីយ៍ច្រើនណាស់ប៉ុន្តែសួរថាតើធ្វើម្ដេចដើម្បីឲ្យគាត់រស់ឡើងវិញបានពីព្រោះញាតិញោមជាពុទ្ធបរិស័ទទាំងឡាយពិចារណាមើលថាតើនៅពេលដែលយើងស្លាប់ម្ដាយទៅតើយើងឈប់នឹកម៉ែយើងដែរឬទេឆ្លើយឲ្យត្រង់មានអ្នកខ្លះពេលដែលស្លាប់ម្ដាយទៅអញ្ចឹងបែបរៀងអរផើតក្នុងពោះម៉ាត់យាយនឹងទៅគេបានអញ្ញាម៉ាត់យាយនឹងទៅអស់មានអ្នកស្រីឲ្យអញ្ញាម៉ាត់យាយនឹងទៅលែងមានអ្នកមកខាយអញ្ញាមានញាតិញោមជាពុទ្ធបរិស័ទទាំងឡាយរហូតទៅដល់ទីបំផុតទៅនិយាយស្ដីជាមួយម្ដាយឪពុកដូចមិត្តភក្តិដូចបិសាចនិយាយស្ដីជាមួយម្ដាយឪពុកនឹងឯងទាំងដែលភ្លេចគិតទីបំផុតណាលោកម្ចាស់ព្រះនុថៃទៀតម៉ែបកើតតែក្បាលខ្ញុំមកបកើតតែខ្លួនខ្ញុំមកអត់មានជួយចិញ្ចឹមខ្ញុំអីទេម៉ែបកើតតែខ្ញុំមកអត់មានចៃគេអីទេអេកូនកូននិយាយចឹងចេះតែបានហើយមករៀមដៃកូនឯងមួយអ្នកកូនខាងមុខកូនបានអ្នកហើយពីរអ្នកអា3អ្នកអាកូនម៉ែសួរកូនឯងមួយមករៀមដៃកូនឯងមួយនេះបើសិនណាបើគេឲ្យកូនឯង10000ដុល្លារកូនឯងឲ្យគេកាត់ទេឲ្យទេ10000ដុល្លារណាទិញហៃឡែនដឺជិះ10000ដុល្លារទិញឡានបានជិះឬក៏10000ដុល្លារធ្វើផ្ទះបានមកខ្នង10000ដុល្លារនឹងឯងតើអាចដើម្បីឲ្យគេកាត់មរៀមដៃមួយបានទេឥឡូវចេះចង់កុំទៅកាត់មរៀមដៃនាំពិបាកគ្រាន់តែឲ្យគេកាត់ចុងច្រមុះបន្តិចចេញបានណាឬក៏ឲ្យគេកាត់ត្រចៀកមួយខាងឥឡូវមិនកាត់ត្រចៀកទេកម្លោយថាមើលទៅវាក្រក់មើលពេលឲ្យដកថ្មិញទាំងអស់ដាក់ថ្មិញសុបនិមិត្តបានណាថាអត់ទេចុះបើគ្រាន់តែគាត់មិនផ្ដាល់លុយផ្ដាល់កាក់ចិញ្ចឹមយើងមិនក៏យើងទៅស្អប់គាត់រហូតដល់មិនដឹងគុណគាត់ណាកូនរូបរាងកាយរបស់កូននឹងថ្លៃណាស់មិនអាចរកអ្វីកាត់ថ្លៃបានទេយើងមើលពិចារណាឥឡូវយើងសួរថាឲ្យម្ដាយរស់ដោយវិធីណាពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងយិតយោមជាពុទ្ធបរិស័ទទាំងឡាយបានដឹងថាដោយព្រះអនុថែបានបញ្ជាក់ឲ្យថារឿងដែលឲ្យស្លាប់ទៅឲ្យរស់ឡើងវិញបានជាមនុស្សមកវិញវាអត់អាចវាអត់អាចទេវាអត់ដែលល្បីប៉ុន្តែដែលស្រាប់ទៅហើយរស់ឡើងវិញបានព្រះពុទ្ធព្រះអង្គទ្រង់តែសម្ដែងថាប្រមាទតូមច្ចណោប្រទាំងបុគ្គលណាប្រមាទស្លាប់ទាំងរស់ហ្នឹងញោមចិត្តបុគ្គលណាប្រមាទស្លាប់ទាំងរស់អបមាទតូអមតាំងប្រទាំងបុគ្គលណាមិនប្រមាទបុគ្គលនឹងអត់ស្លាប់ទេញាតិញោមកណាប់គុណចាស់គ្រប់ព្រះអង្គពិចារណាមើលញាតិញោមជឿថាមានខ្មោចទេជឿទេជឿថាមានខ្មោចញាតិញោមមានទេមានជឿថាមានខ្មោចខ្មោចគឺមកអំពីពាក្យថាខូចខោដាសោខូចចោខូចខោដាជាមកខ្មោចខ្មោចអញ្ចោខ្មោចហើយខ្មោចមានប្រមាណខ្មោចមាន2មានខ្មោចឆៅ1ខ្មោចឆ្អិន1អាខ្មោចឆ្អិនខ្មោចដែលគេដុតគេកោបបាត់ហើយហើយនៅពេលដែលលងអូមហាសតិមេអមុទីអុប្រិចខ្មោចរត់ប្រិច
តែប្រសិនណាបើខ្មោចឆៅនេះនៅរស់នេះដែលឡងគេដែលលួចរបស់របរគេផឹកស៊ីអូបណ្ដោវាយប្រពន្ធវាយកូនណែឲ្យគេភ័យខ្លាចក្មេងស្រីកំមដែរម្នាក់ឯងមិនតែខ្លាចខ្មោចឆ្អិនប្រមាណទេខ្លាចជាងគេខ្មោចឆៅពីពួកខ្មោចនោះមីអមុខអ៊ីអអុប្រិចតើមិនប្រិចខ្មោចទេប្រិចខ្លួនឯងអញ្ចឹងញាតិញោមពិចារណាមើលលោកយាយឧបាសិកាអូនហ្នឹងគាត់មិនស្លាប់ទៅទេគាត់ស្លាប់បាត់បង់ទៅតែរូបកាយប៉ុន្តែសន្តានចិត្តល្អរបស់គាត់គឺនៅឋិតថេរជេរការដល់យើងទាំងអស់គ្នាហើយកូនប្រុសស្រីខ្លះស្លាប់ម្ដាយឪពុកតាំងពីខ្លួនឯងនៅរស់ម៉ែចុះបើម្ដាយគិតម្ដាយឪពុកផងដូចជាស្លាប់ពេលមិនស្លាប់ហ្នឹងដូចជាស្លាប់លោកពោលថាមិនអនុថាដំបូលផ្ទះម្ដាយឆ្ងាយជាងដំបូលផ្សារមុខភរិយាចិត្តជាងធៀបរបស់ម្ដាយធ្នោម្ដាយហ្នឹងមួយឆ្នាំទៅអើតម្ដងតែដំបូលផ្ទះម្ដាយឆ្ងាយជាងដំបូលផ្សារផ្ទះម៉ែនៅចិត្តតែទៅអើតទេផ្សារកន្លែងនេះមានផ្សារឯគេភូមិនេះផ្សារបង្អស័យផ្សារឯគេផ្សារប្រៃសណ្ដាយអូទៅមកទៅមកផ្ទះម៉ែនៅចិត្តនឹងម្ដាយអើតទេហើយប្រមុខភរិយាបន្តិចអើតបន្តិចអើតធ្នោម្ដាយធៀបម្ដាយម្ដាយទៅនឹកឃើញចង់ទៅគោរពបូជាកុំយកដាក់ខ្លួនណាបងកលោមានខ្លួនតែបើមិនអញ្ចឹងទេគេថាម៉េចសវង្សនឹងជីវិតផ្លេចងាប់សវង្សនឹងទ្រព្យផ្លេចអានិច្ចំសវង្សនឹងកម្លាំងផ្លេចលោកសវង្សនឹងលោកផ្លេចលៀងសវង្សនឹងជំនាញផ្លេចប្រយ័ត្នសវង្សនឹងសម្បត្តិផ្លេចសល់ទៀនសវង្សនឹងមានផ្លេចក្រសវង្សនឹងត្រាច់ចោផ្លេចផ្ទះសបែងសវង្សនឹងក្មេងផ្លេចចាស់សបងអវ័យទៀតច្រើនណាស់ផ្លេចកោតក្រែងសបងប្តីប្រពន្ធគ្នាឯងផ្លេចម៉ែផ្លេចឪសមនមោទនាឥឡូវអនុថែនេះធម្មទេសនាចិត្តចោបឯងមើលទៅទេសតែមហាថែមួយអង្គឯងសួរអនុថែថាកូនប្រុសស្រីលោកបានធ្វើបុណ្យអភិសេកធៀបមើលអនុថែខ្ញុំកណាចាប់ពិចេះទេសមកចាប់ពិចេះបុណ្យមកដូចម្ល៉េះលើគេថាអភិសេកធៀបតែមានតនៈតកៅមួយទេអ្នកកពតនេះទេអ្នកអភិស័យធៀបគេធ្លាប់តែអភិស័យពុទ្ធអភិស័យបដិមាប៉ុន្តែយើងអភិស័យធៀបតែត្រឹមត្រូវឬក៏មិនត្រឹមត្រូវរហូតដល់អ្នកខ្លះមានជំនឿថាបើមិនអភិស័យធៀបរបស់ម្ដាយនេះទេគាត់អត់ទៅកើតនៅក្នុងឋានដ៏ពង់ពោះទេគាត់រមែងនៅវិលវល់អាចទៅកើតនៅក្នុងទីដ៏ថោកទាបទៀតផងតែលើមើលអនុថែបើធៀបនឹងអត់ដឹងផងនឹងទៅអភិស័យមិនហើយឲ្យទៅកើតនៅក្នុងទីដ៏គង់ពោះមិនអញ្ចឹងសូមអនុថែបកស្រាយរតនានិមន្តបកស្រាយក្នុងចំណុចនេះឲ្យនឹងបញ្ចប់នៅព្រះធម៌ទេសនាតាមសំគួរសូមអនុមោទនាសន្តិធរៈបពិតព្រះមហាថែជាអង្គម្ចាស់ដ៏ចម្រើនអញ្ចឹងដែលសំរួលព្រះមហាថែបានលើកឡើងមកថាមានតនៈតកែហើយនឹងអ្នកកពតអភិស័យធាតរបស់មេដាក្តីបៃតាក្តីដែលបានចែកឋានទៅហើយនោះកិច្ចការនៃការធ្វើរបស់កូនចៅទាំងឡាយដែលបានរៀបចំចាត់ចែងធ្វើអភិស័យនេះគឺមិនជាការទោះខុសទេគឺក្នុងគោលបំណងតែមួយគត់ដើម្បីលើកដំកងបង្កើងនៅគុណូបការៈរបស់អ្នកដែលមានគុណអ្ហ៎ស្វ័យត្បិតថាពេលខ្លះ
កាលដែលគាត់រស់រៀនមានជីវិតនឹងកិច្ចការរស់នៅជាមួយគ្នាមានខុសខ្លះអីខ្លះអញ្ចឹងក៏ប៉ុន្តែនៅពេលដែលគាត់បានចែកឋានទៅកូនចៅបាននឹករលឹកនៅគណោបការៈដែលអ្នកម្ដាយបានបំពេញតួនាទីដែលជាម្ដាយនឹងខំប្រឹងចិញ្ចឹមបីបាច់ថែរក្សាកូនរហូតដល់10នាក់អញ្ចឹងអ្វីទាំងអស់នឹងហើយកូនចៅនឹករលឹកនៅគណោបការៈដែលថ្នាក់ដល់ថ្លៃថ្លាដែលយើងមិនអាចកាត់ផ្ដាច់បាននោះក៏នៅពេលដែលគាត់បានចែកឋានទៅក៏បានរៀបចំចាត់ចែងធ្វើអភិសេកអភិសេកនឹងគឺដើម្បីក្នុងគោលបំណងរំលឹកនឹកដល់គុណូបការៈគឺការលើកតម្កងតម្កើងឲ្យថ្លៃថ្លាឲ្យប្រសើរឲ្យខ្ពស់ឲ្យឧត្តមឧត្តមអញ្ចឹងការដែលគាត់រៀបចំកូនចៅរៀបចំបែបនេះមិនជាការទាស់ខុសអីទេសូមទានព្រះមហាថៃនិមន្តជ្រាបអនុមោទនីសូមអរគុណណាស់ព្រះនុថៃបានបកស្រាយពិសេសញាតិញោមជាពុទ្ធបរិស័ទធ្វើអ្វីត្រូវឲ្យយល់ណាកុំធ្វើអ្វីមិនយល់គ្រាន់តែតាមទម្លាប់មានភិក្ខុម្អងនោះបច្ច័យអធិការលោកឲ្យតែឆាន់ហើយលោកមានបាតលោកមួយបាតលោកនឹងធ្លុះឲ្យតែឆាន់ហើយលោកលើកមើលយើបាតធ្លុះដល់ភិក្ខុកន្ទ្រមលោកមើលចឹងឃើញចឹងដល់លោកឡើងសក្រេតម្ដងលោកលើកមើលចឹងណាសុំមិនបានព្រះអង្គឯងលើកមើលសក្រេតមុនលើកមើលណាសក្រេតមុនលោកបាទលោកធ្លុះបានលោកលើកមើលហើយសឹកឯងនេះបាទមិនធ្លុះផងលើកមើលដូចគេដែរហើយតែយើងធ្វើអ្វីមិនយល់ណាវាមិនខុសអីអំពីវែកទេពុទ្ធព្រះអង្គសម្ដែងមនុស្សមានពីរប្រភេទមានមនុស្សវែកមនុស្សអណ្ដាតយើងញោមហូបបាយហូបបបរហូបកខ្វែហូបអ្វីអ្វីសួរថាតើវេជាអ្នកដឹងឬក៏អណ្ដាតជាអ្នកដឹងណាអណ្ដាតគឺជាអ្នកដឹងហើយកូនក៏ដូចគ្នាដែរកូនវេកូនអណ្ដាតកូនខ្លះអត់ដឹងកូនខ្លះដឹងអញ្ចឹងញាតិញោមស្អីក៏ទាំងឡាយពិចារណាទៅដល់រឿងនេះបានដូចជាព្រះអនុថែបានលើកឡើងមកបំញ្ញអញ្ចឹងថាកាលណាបញ្ញត្តិញោមជាពុទ្ធបរិស័ទទាំងឡាយធ្វើអ្វីដោយយ៉ាងធៀបនឹងមានតែដឹងអីមើលគ្រាន់តែយករូបថតមកយកកាអាយយកអ្វីមកឧបកិច្ចអញ្ចឹងពីព្រោះញត្តិញោមពិចារណាថាអ្វីអ្វីរូបរាងកាយនឹងគឺវាអត់ដឹងអីទេតែអ្នកដឹងតែអ្នកទទួលបាននោះមិនមែនខោអាយមិនមែនសើស្បាយទេគឺវិញ្ញាណគឺការប្រព្រឹត្តទៅពីព្រោះខ្មែរយើងមានជំនឿថាវិញ្ញាណមាន3វិញ្ញាណតូច2វិញ្ញាណធំ1ញោមឆិតវិញ្ញាណតូច2វិញ្ញាណធំ1វិញ្ញាណតូចនឹងឯងចេញមុនស្លាប់ចំនួន3ខែអញ្ចឹងហើយបានមនុស្សយើងពេលដែលរៀបស្លាប់រៀងដូចវិញវិញពីព្រោះវិញ្ញាណតូចនឹងបានចេញមួយបាត់ទៅហើយដល់ទៅអញ្ចឹងទៅពេលដែលស្លាប់ដាច់ខ្យល់ប៉ិតទៅវិញ្ញាណធំនឹងចាប់ដើមចេញហ៎ដល់វិញ្ញាណធំចាប់ដើមចេញហើយ3ខែក្រោយវិញ្ញាណមួយទៀតចាប់ដើមចេញអស់ទៅតែម្ដង3ខែហ្នឹងវាមានរយៈពេល90ថ្ងៃយើងធ្វើបន់រយៈពេល100ថ្ងៃហ្នឹងអត់ទៅជូនចំទៅថ្ងៃដែលគាត់ត្រូវទៅបរិសន្ធិញាតិញោមស័យបោះទាំងអស់ពិចារណាទៅដល់រឿងហ្នឹងអញ្ចឹងហើយបានជាគេធ្វើបន់គម្រប់100ថ្ងៃចុះយើងចង់ឲ្យយើងអភិស័យធៀបហ្នឹងមានលក្ខណៈយ៉ាងណាកុំចេះតែធ្វើតាមតាមគ្នាអត់យល់ដោយអ្នកតោងអញ្ចឹងអនុថាអ្នកតោងគ្នាអញ្ចឹងឲ្យទៅប៉ាប់ឡើង
ស្រុកនេះគេតោងចឹងណាយ៉ាងកាញ់ហើយយ៉ាងកាញ់ហើយតោងតោងក្មេងៗមិនដឹងចេះតោងណាតោងគ្នាចឹងទៅរហូតដល់កន្លែងខ្លះឲ្យលោកតោងគ្នាទៀតតែនឹងញាតិយើងពិចារណាមើលថាអារឿងតោងនឹងមិនមែនចេះតែតោងទេអាត្មាមិនបាច់បកស្រាយពីរឿងការអភិសាយវិញតែយើងធ្វើទៅមិនយល់វាបាបទៅវិញទេមិនបានបន់ទេណាបានបាបទៅវិញរឿងអភិសាយធាតនឹងធ្វើទៅមិនយល់យ៉ាងម៉េចអ្នកខ្លះស្រែកជ័យយខុសស្រែកជ័យយខុសទៅជាយកប្រពុតមកស្រែកទៅវិញកន្លែងហ្នឹងប្រហែលជាយកប្រពុតមកស្រែកណាប៉ុន្តែកុំច្រឡំកាលណាយើងច្រឡំអញ្ចឹងគឺវានាំឲ្យយើងនឹងឯងកើតទៅជាចិត្តអកុសលមាននៅសក្តិប្រមាទជាយោហេពុទ្ធស័កសរីមតោអយ៉ាងមេរសច្ចៈបាបេមតោបរាជយោព្រះពុទ្ធមានសរីព្រះអង្គឈ្នះមីហើយមីមានចិត្តបាបចាញ់ព្រះអង្គហើយមិនចឹងទេតាណាណែត្រង់ដែលចែកនៅក្នុងទីនេះអាត្មាចង់បញ្ជាក់ច្រើនណាស់ថាស្រែកនៅក្នុងទីនេះសូមលោកគ្រូអាចារ្យមុននឹងស្រែកបញ្ជាក់ឲ្យច្បាស់ថាមិនមែនអភិសេកព្រះទេមិនមែនសប្បាយរីករាយជាមួយនឹងយាយនឹងគាត់បានស្លាប់ទេអភិសេកនៅក្នុងទីនេះគឺសំដៅទៅលើយើងដំកងដំកើនម្ដាយរបស់យើងនឹងឯងជាព្រះអរហន្តរបស់កូនប្រុសស្រីយល់ទេលោកគ្រូអាចារ្យណាសូមបញ្ជាក់ឲ្យច្បាស់ហើយចាំស្រែកអានឹងបានត្រូវតែកាលណាយើងស្មើម្ដាយឪពុកទៅនឹងព្រះម៉ែយើងមិនទាន់ឈ្នះមារទេពពុតតាដែលឈ្នះមារកិលេសមារនៅក្នុងខណ្ឌសន្តានយើងមិនទាន់បានឈ្នះមារអីអញ្ចឹងញាតិញោមស្រីប្រុសទាំងឡាយហើយកូនប្រុសស្រីទាំងឡាយស្ដាប់ទៅត្រិះរិះពិចារណាសំខាន់ការអត់ទឹះសំខាន់ការអត់ទឹះឲ្យបានទាំងអស់គ្នាទីណាសូមអនុមោទនាហើយពិសេសកូនទាំង10នាក់ប្រៀបបីដូចជាម្រាមដៃទាំង10សូមកុំឲ្យបាត់ម្រាមណាមួយឲ្យសោះបាត់ទៅដោយប្រការណាមិនដឹងទេសំខាន់សាមគ្គីគ្នាពីព្រោះកាលណាបាត់ម្រាមណាមួយហើយគឺមិនល្អទេអ្នកមានរសាខ្សត់ដោយសម្ពុតពាត់ពីក្រៅអ្នកប្រៃរសាខ្លៅដោយសំពើពឹងសំបានកាលណាបើយើងមានបានហើយមិនរសាបងរសាប្អូនត្រូវអនឹកឃើញអនុស្សាវរីយ៍ការដែលនៅតូចធ្លាប់រួមរងគ្នាយ៉ាងម៉េចធំឡើងអ្វីអ្វីលើកខ្វះបកាផ្សេងផ្សេងត្រូវអនុគ្រោះគ្នាយោគយល់គ្នាហើយញោមឆិតមានចង់បានប្រគុណទៀតនៅ100ថ្ងៃទៀតហើយល្មមហ្នឹងចេះកូនប្រុសស្រីកុំតាំងរាំងជាមួយឪពុកឬក៏កុំតាំងរាំងជាមួយអីមែនបបាក់ណាស់មានកន្លែងខ្លះចាស់ហើយនៅចង់បានប្រពន្ធទៀតដល់តែកូនគាត់ថាឥឡូវពុកឯងបបាក់អីបាយក៏មានហូបលុយក៏មានចាយកូន3 4នាក់អញ្ចឹងពុកឯងមិនរស់អីតែគាត់នៅតែចង់បានហើយតែបានគេមកគាត់ទៅធ្វើបាបគេដល់អញ្ចឹងទៅគេអាណិតថាកុំឲ្យគាត់យកមកវាអសេមសាមហើយចង់បានហ្នឹងមិនមែនទៅចង់បានចាស់អីដូចគ្នាអីវាក្មេងទៅទៀតទៅវាប្អូនអាកូនខ្លួនឯងទៀតទៅហើយដល់អញ្ចឹងវាមានតែសុខសប្បាយអីមកទៅប៉ុន្តែញោមឈិតចង់បានក្តីមិនបានក្តីយើងពិបាកយល់អារម្មណ៍របស់មនុស្សម្នាក់ម្នាក់ប៉ុន្តែអាត្មាឲ្យយោបល់អញ្ចឹងនេះដូចជារៀងស៊ីជម្រៅក្រៅពិធពិអាប៉ុន្តែគ្រាន់តែឲ្យយោបល់តាមធម៌ថា
ធ្វើយ៉ាងណាក៏ដោយត្រូវសម្លឹងត្រូវមើលពិសេសកូនចៅប្រុសស្រីគឺថាតើគាត់សំរុំរំទុំល្មមប្រព្រឹត្តទៅយ៉ាងណាហើយប្រសិនណាបើថាបើអត់ប្រពន្ធទៅពិបាកអាត្មាក៏ប្រហែលរងគេហើយមើលទៅពូកុំឲ្យវាពិបាកសំខាន់ផ្លូវចិត្តទេញោមណាសំខាន់ផ្លូវចិត្តទេជួនទៅ1ជា2 2ជា3វាຕົកតែលំបាកប្រព្រឹត្តទៅក៏គង់ដែរនឹងមានយ៉ាងណាត្រូវតែរកឲ្យល្អឲ្យប្រពៃព្រំវិហារធរក្រានដណ្ដប់កូនប្រុសស្រីជាមលុបដល់ត្រជាក់ក្នុងនាមជាឪពុកជាម្ដាយកាលណាបើយើងជាដើមឈើដែរជាដើមពោដែរតែអត់មានមលុបដើម្បីកូនប្រុសស្រីជ្រកកោនទេអត់ល្អអត់ប្រសើរសោះឡើយយ៉ាងណាគឺប្រព្រឹត្តទៅតាមធម៌ឲ្យមាននៅសមៈសីលៈមានសិលមាននៅសទ្ធាមាននៅចាកៈមាននៅបញ្ញាស្មើគ្នាទើបជាការដែលល្អប្រពៃហើយកូនប្រុសស្រីក៏អត់តឹងរឹងដែរគាត់ធ្វើយ៉ាងណាគាត់នៅយ៉ាងណាសំខាន់គឺចេះគោរពណាកុំមាត់តូចមាត់ធំមុននឹងនិយាយស្ដីរំម្ដាយឪពុកត្រូវពាក្យប្រិចសំរុំប្រពៃប្រព្រឹត្តទៅជាគំរូដល់ប្រសើរដល់កូនយើងក្រោយតទៅទៀតទេណាសូមអនុមោទនាស្មាភាពសំដែងមកប៉ុណ្ណេះក្រែងបើមានការខ្វះខាតដោយប្រការណាក៏សូមមេត្តាខន្តីអធិស្ស្រ័យហើយនេះគឺជាលើកទី1ហើយដែលមកដល់ស្រុកភូមិនេះរួមទាំងការដែលសំដែងពធផងដែរតាមពិតទៅបើតាមតែកម្លាំងអត់មានញាតិញោមឆ្ងាយណាស់ញាតិញោមចាំអាត្មាថាចាំយូរតែចាំយូរនឹងបានមើលកុនចាំយូរនឹងបានបាយចាំយូរនឹងបានបបោអាត្មានោះដូចជីកទុកអញ្ចឹងមកឲ្យមើលមកមេញម៉ងមេញម៉ងប៉ុន្តែហេតុតែដើម្បីជួបញាតិញោមជាពុទ្ធបរិស័ទអញ្ចឹងអត់ល្ងួយអីម្តេចបដាយកបនយកកសលហើយកុនយើងមើលថ្ងៃណាក៏បានដែរមើលម៉ោងណាក៏បានដែរតែការជួបព្រះមហាប៉ែនវិបលព្រះមហាហង្សចន្ទបរិយប្រហែលជាមិនងាយជួបប្រមាណឡើយវាមិនមែនតែល្បីប្រេស៊ីនៃទេប៉ុន្តែគ្រាន់តែសំខាន់គឺយើងបានជួបគ្នាហើយស្ដាប់ពធសន្សំនៃសេចក្តីល្អរវាងគ្នានឹងគ្នាសូមអនុមោទនាបញ្ចប់ប៉ុណ្្នឹងទៅចាស់មុននឹងបញ្ចប់នៅពធទេសនាក៏សូមលើកឡើងនៅកងការមហាកសលអតិភិបាលជូនទៅដល់ញោមឧបាសិកាសៅអូនដែលបានលះលោកនេះទៅកាន់លោកកមុកសូមញោមឧបាសិកាបានទទួលនៅអ្នកផលកសលទាំងអស់នេះហើយបើបានទទួលហើយក៏សូមឲ្យរឹងរិតតែចម្រើនជាភ័យយោភាពនៅក្នុងកងការមហាកសលជួយឲ្យពរសព្វសាធការដល់កូនប្រុសស្រីទាំងឡាយពិសេសប្តីដែលជាទីស្រឡាញ់នេះសូមឲ្យបានជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនហើយបុណ្យកុសលមួយចំណែកទៀតប្រគេនដល់ប្រគុណជាម្ចាស់គ្រប់ព្រះអង្គចែកជូនបុណ្យកុសលដល់ញាតិញោមស្រីប្រុសទាំងអស់សូមឲ្យបានកោប្រទះជួបទៅនឹងពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិទាំងឡាយ3ប្រការសម្បត្តិមនុស្សសម្បត្តិទេវតានិងសម្បត្តិអស្ចារ្យគឺសម្បត្តិព្រះនិព្វានកំបីអខានឡើយអយ៉ាងធម្មទេសនានៅទេតារីពធទេសនាដែលសម្ដែងរៀបរាប់អំពីបុណ្យតក្កណានុពទានខួបគម្រប់100ថ្ងៃរួមជាមួយនឹងអភិសេកញោមឧបាសិកាសៅអូននៅក្នុងបរិឱកាសនេះក៏សន្មតថាបញ្ចប់តែប៉ុណ្ណេះឆ្លៃប៉ុណ្ណឹងអស់សេចក្តីចាំវិជ័យនៃវិជ្ជាតាអេវ៉ាំង